ប្រជាពលរដ្ឋរងផលប៉ះពាល់ដល់ខ្យល់កន្ត្រាក់ចំនួន2គ្រួសារបានទទួលអំណោយមនុស្សធម៌ពីសាខាកាកបាទក្រហមកម្ពុជាចា៎ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយខ្យល់កន្ត្រាក់កាលពីថ្ងៃទី12ខែសីហាឆ្នាំ2018ចំនួន2គ្រួសារមកពីឃុំចំនួន2គឺឃុំកាលែងនិងឃុំប៉ាតាំងក្នុងស្រុកលំផាត់នីរោសៀលថ្ងៃទី14ខែសីហាឆ្នាំ2018បានមកជួបជុំគ្នានៅឃុំប៉ាតាំងដើម្បីទទួលអំណោយមនុស្សធម៌ពីសាខាកាកបាទក្រហមកម្ពុជាខេត្តរតនគិរីពិធីនេះប្រព្រឹត្តទៅក្រោមវត្តមានឧត្តមថនសវុនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តព្រមទាំងលោកលោកស្រីជាសមាជិកសមាជិកាគណៈកម្មការធិការសាខាកាកបាទក្រហមខេត្តជាច្រើនរូបទៀតថ្លែងទៅកាន់ប្រជាពលរដ្ឋដែលមកទទួលអំណោយមនុស្សធម៌ពេលនេះឯឧត្តមថនសវុនបានពំនាំមកនៅការសាកសួរសុខទុក្ខនិងការនឹករលឹកការចូលរួមសោកស្ដាយពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជានិច្ចកាលសម្ដេចទាំងពីរតែងតែគិតគូរនិងខ្វល់ខ្វាយជានិច្ចចំពោះសុខទុក្ខនិងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋយើងនៅទូទាំងប្រទេសឯឧត្តមសង្កត់ធ្ងន់ថាកាកបាទក្រហមកម្ពុជាជាសេនាធិការឲ្យរាជរដ្ឋាភិបាលលើកិច្ចការមនុស្សធម៌ហើយជាស្ថាប័នមួយឯករាជ្យដែលឈរលើគោលការណ៍គ្រឹះទាំង7របស់កាកបាទក្រហមអធិចង្គក្រហមអំណោយមនុស្សធម៌របស់កាកបាទក្រហមមិនប្រកាន់ពូជសាសន៍ពណ៌សម្បុរឬនិន្នាការនយោបាយអ្វីឡើយពោលគឺទីណាមានទុក្ខលំបាកទីនោះមានវត្តមានកាកបាទក្រហមកម្ពុជាចុះជួយជានិច្ចឯឧត្តមថនសាវុនបានលើកឡើងពីការខិតខំប្រឹងប្រែងរបស់សម្ដេចគតិប្រធានបណ្ឌិតប្រធានកាកបាទក្រហមក្នុងការគៀងគរធនធានពីសប្បុរសជននានាដើម្បីកាកបាទក្រហមមានលទ្ធភាពបំពេញភារកិច្ចមនុស្សធម៌ជួយដល់ជនចាស់ជរាគ្មានទីពឹងជនពិការស្ត្រីមេម៉ាយកូនច្រើនកុមារកំព្រានិងអ្នកកើតជំងឺអេដស៍ជាពិសេសដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារគ្រោះមហន្តរាយផ្សេងៗជាក់ស្ដែងអំណោយដែលយកមកចែកជូននាពេលនេះគឺបានមកពីសប្បុរសជននានាថ្វីត្បិតតែមិនអាចឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់បងប្អូនក៏ពិតមែនតែក៏អាចជួយសម្រួលដល់ការលំបាកបានមួយរយៈពេលសម្រាប់បងប្អូនផងដែរអាដាមផ្ដាំផ្ញើថាប្រជាពលរដ្ឋទាំងពីរគ្រួសារត្រូវខិតខំប្រកបមុខរបរទទួលទានជាពិសេសសូមមានការប្រុងប្រយ័ត្នគ្រោះមហន្តរាយនេះផ្សេងផ្សេងផងដែរតមកអាដាមក៏បានអញ្ជើញចែកអំណោយរបស់សាខាកាកបាទក្រហមខេត្តដល់ប្រជាពលរដ្ឋទាំងពីរគ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្ករ50គីឡូក្រាមកៅស៊ូតង់2ដុំមុង1ភួយ1សរុង1ក្រមា1មី1កេសត្រីខ1យួរទឹកស៊ីអ៊ីវ1យួរនិងថវិកា150,000រៀលដោយឡែកក្នុងឱកាសនេះឯអាដាមថងសវុនក៏បានឧបត្ថម្ភនៅថវិកាផ្ទាល់ខ្លួនក្នុងមួយគ្រួសារទទួលបានថវិកា200,000រៀលថែមទៀតផងចា៎បាទអញ្ចឹងបានន័យថាទាំងមុននឹងក្រោយ350,000រៀល350,000 350,000រៀលបាទมันតែទេប៉ុន្តែក៏មិនច្រើនសម្រាប់ប្រជាពលរដ្ឋដែរប៉ុន្តែទោះជាយ៉ាងណាក៏បានជួយដោះស្រាយបាទជីវភាពរបស់ប្រជាពលរដ្ឋមួយរយៈពេលខ្លីបាទដើម្បីឲ្យគាត់មានលទ្ធភាពបាទធ្វើអ្វីបានបន្តទៀតបាទ